សួស្តីបងប្អូនអរគ្នាឥឡូវនេះខ្ញុំបាទមក test សមត្ថភាព drone S132 បាទចង់ដឹងថាកម្លាំងហោះហើររបស់វាបានកម្ពស់ប៉ុន្មានហើយបានប្រវែងប៉ុន្មានថ្ងៃនេះយើងចាប់ដើមហោះបាទអញ្ចឹងថ្មីថ្មីរីកមិនបងប្អូនលេង drone ដំបូងគឺយើងហោះនៅតំបន់វីលបាទហាមដែលមានដើមឈើខ្សែភ្លើងអីប្រទេសបាទបើស្អីយើងអត់ចេះហោះវាអាចនឹងតាក់ខ្សែភ្លើងហើយនឹងចាប់ខូច drone របស់យើងឥឡូវនេះ drone នេះវាហោះបានកម្រិតកម្ពស់របស់វាបាន120ម៉ែត្របាទហើយសម្រាប់drone នេះយើងមាន GPS ណាបងប្អូនហើយការហោះហើររបស់វាបានឆ្ងាយមែនទែនបងប្អូនបានដល់ចូល6គីឡូហើយឥឡូវនេះយើងចាប់ដើមចុះបាទអញ្ចឹងដូច្នេះដូចខ្ញុំនិយាយខាងដើមអញ្ចឹងបងប្អូនបើលេង drone ថ្មីថ្មីលេងនៅវាលស្រែតំបន់វាលបងប្អូនបាទអញ្ចឹងបើសិនវាធ្លាក់មកចឹងវាអត់ខូចខាតរបស់យើងចឹងដូច្នេះបងប្អូន drone នេះគឺសម្រាប់មាន GPS ហើយវានឹងកាមេរ៉ារបស់វាក៏ល្អដែរបងប្អូនហោះ smooth ហើយនឹងអត់ចាញ់ខ្យល់ហើយសម្ទើធំបងប្អូនបាទឥឡូវនេះយើងចុះមកក្រោមដើម្បីយើងសាកសមត្ថភាពរបស់វាគឺវាហោះនឹង smooth បងប្អូនសម្រាប់កាមេរ៉ាយើងទទួលយកបានអាចយកជាការបានបងប្អូនបើសិនបងប្អូនអាចចង់បានអាចទៅខ្ញុំបានបើសិនខ្ញុំបងប្អូនចង់បានវិញយើងអាចស្រែលក់ជូនបងប្អូនបានបាទសម្រាប់ drone នេះខ្ញុំតែញោមមកលេងបាទអរគុណច្រើនបងប្អូនសុខសាន្ត